agaling choose ជាពិសេសតំពេញបច្ចុះស្រស់100%គ្មានបន្ថែមជាតិស្ករនៅខាងក្រៅនិងត្រូវបានទទួលស្គាល់តាមស្តង់ដារ Halal AQC សាកសម្ភ័ណ្ឌសម្រាប់ក្រុមកម្មវិធីជំនួញវានិកាកម្មវិធីអនសាយតនិងជොបចំគុណសម្បត្តិរបស់អ្នកក្រុមទីកន្លែង និស្សិតជិត150នាក់ដែលភាគច្រើនជាខ្មែរឥស្លាមមកពីសាកលវិទ្យាល័យកម្ពុជាគ្រប់ក្រងនិងបច្ចេកវិទ្យា CUMT នាថ្ងៃទី13ខែធ្នូឆ្នាំ2023នេះបានចូលរួមនៅក្នុងកម្មវិធីទស្សនកិច្ចសិក្សាដែលរៀបចំឡើងដោយអង្គជំនុំជម្រះវិសាម័យនៅក្នុងតុលាការកម្ពុជាក្នុងគោលបំណងសិក្សាស្វែងយល់ប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាតក្កតងនឹងរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងវិមានឆ្នះឆ្នះដែលដំណើរការជំនុំជម្រះក្តីនឹង ដែលដំណើរសាលាក្តីផ្នែកក្រហមនៅមជ្ឈមណ្ឌលប្រឡាយពេកសាជើងអាចដំណើរទស្សនកិច្ចសិក្សានៅវិមានឆ្នេះឆ្នេះនិស្សិតទាំងអស់បានសិក្សាស្វែងយល់អំពីការតស៊ូរបស់ថ្នាក់ដឹកនាំនៅក្នុងការរំដោះប្រទេសជាតិជើងពីរបបប្រឡាយពេកសានិងការដាក់ចេញកលនយោបាយឆ្នេះឆ្នេះដើម្បីចំពោះទៅការបង្ចាប់សង្គ្រាមទាំងស្រុងនៅក្នុងប្រទេសកម្ពុជានៅក្នុងប៉ារិវេណវិមានឆ្នេះឆ្នេះផងដែរមន្ត្រីផ្នែកកិច្ចការសាធារណៈនៅសាលាក្តីផ្នែកក្រហមក៏បានធ្វើបົດបង្ហាញ និស្សិតអំពីសមត្ថផលដែលទទួលបានពីការជំនុំចម្រះក្តីលឺអដិតមេដឹកនាំជួនខ្ពស់នៃរបបខ្មែរក្រហមនឹងការអនុវត្តការងារសេសសររបស់សាលាក្តីក្រៃពេលជំនុំចម្រះក្តីចប់មិនទបមកនិស្សិតក៏បានទៅទស្សនាកិច្ចនៅមជ្ឈមណ្ឌលប្រឡាយពឹក្សាបឹងជើងឯកដើម្បីស្វែងយល់អំពីសកនេតកម្មដែលបានបន្សល់ទុកនៃរបបខុសខើខ្មែរក្រហមផងដែរលោកសម័នប៉ាសារីដំណាក់សកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនឹងបច្ចេកកវិជាដែល និងនិស្សិតមកចូលរួមនៅក្នុងទស្សនកិច្ចសិក្សានេះក៏បានលើកឡើងថាដំណើរទស្សនកិច្ចនេះពិតជាមានសារៈសំខាន់សម្រាប់និស្សិតស្វែងយល់ពីប្រវត្តិសាស្ត្រជាពិសេសរបបកម្ពុជាប្រជាធិបតេយ្យក្នុងការជំរំជំរះក្តីលើមេដឹកនាំខ្មែរក្រហមក្នុងនោះដែរសះត្រាចាក៏ដូចជានិស្សិតក៏បានកត់សរសារនិងដឹកគន់ដល់គោលនយោបាយឆ្នេះឆ្នេះរបស់រដ្ឋាភិបាលកម្ពុជាដែលបានដឹកនាំប្រទេសនាំមកនូវសុកសន្តិភាពស្ថិរភាពសង្គមនិងរីកចម្រើនគ្រប់វិស័យ ថ្នាក់ដឹកនាំសកលវិទ្យាល័យក៏សូមថ្លែងអំណរគុណដល់អង្គជំនុំជម្រះវិសកម្មក្នុងតុលាការកម្ពុជាផងដែរដែលបាន ريب ចាំកម្មវិធីនេះឡើងដើម្បីឲ្យយុវជនបានយល់ដឹងបានទស្សនាទីតាំងអ ுக ្រិតកម្មដែលបានសិលតុក ពីរបបខ្មែរក្រហមសូមបញ្ជាក់ផងដែរថាបើតាមលោកយ៉ារសាទមន្ត្រីតំណាក់តំណងសាធារណៈនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានឲ្យដឹងថាតាមវិធីទស្សនៈកិច្ចអប់រំនេះត្រូវបានរៀបចំជារៀងរាល់សប្តាហ៍ជូនសិស្សានុសិស្សនិស្សិតយុវជននិងពលរដ្ឋទូទៅដែលចាប់តាំងពីឆ្នាំ2009រហូតមកដល់ឆ្នាំ2023នេះដែលមានសាធារណជនជាតិនិងអន្តរជាតិជាង60ម៉ឺននាក់ឲ្យបានចូលរួមក្នុងដំណើកទស្សនៈកិច្ចអប់រំ តាមការសម្រាប់សម្រួលនិងរៀបចំដែរផ្នែកកិច្ចការសាធរណៈនៃសាលាក្រដីផ្នែកក្រហម